នៅតំបន់បឹងកក់គឺ7ឆ្នាំមកហើយចាប់ដាក់គុកជាបន្តបន្ទាប់គាត់មិនដាច់លីឯកសណ្ឋានមកជួយរាទេមានតែសំពីកំភ្លើងមកសំយ៉ែងគំរាមកំហែងប្រជាពលរដ្ឋតែប៉ុណ្ណោះបាតកោប្រមាណជា100នាក់មកពីសហគមន៍បឹងកក់បុរីកីឡានិងសហគមន៍ថ្មគោលបាននាំគ្នាស្រែកទាមទារនៅថ្ងៃពុធនេះឲ្យតុលាការនៃប្រទេសកម្ពុជាដោះលែងអ្នកស្រីយ៉ាងបុប្ផាដែលស្ថិតក្នុងពន្ធនាគារអស់រយៈពេល1ឆ្នាំគត់ក្រោយពីអ្នកស្រីបានចូលរួមតវ៉ាក្នុងចំនួនដីធ្លីក្នុងសហគមន៍បឹងកក់របស់អ្នកស្រីយ៉ាងសកម្មសហគមន៍នេះមានប្រជាពលរដ្ឋរស់នៅប្រមាណ4000គ្រួសារដែលភាគច្រើនគឺជាអ្នកក្រីក្រប៉ុន្តែពួកគេបានទទួលរងការបណ្តេញចេញដោយបង្ខំជាច្រើនឆ្នាំមកហើយដោយមិនមានសំណងសមរម្យនោះទេសាលាឧទ្ធរណ៍បានដាក់ទោសអ្នកស្រីយ៉ាងបុប្ផាកាលពីថ្ងៃទី14មិថុនាឆ្នាំ2013ឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំតែត្រូវព្យួរ1ឆ្នាំពីបទផ្ដាំគំនិតឲ្យមានអំពើហិង្សាដោយចេតនាលើម៉ូតូឌុប2នាក់ហើយត្រូវសងជំងឺចិត្តជាប្រាក់ចំនួន20លានរៀលអ្នកស្រីទេវ៉ានីជ័យលាភីរង្វាន់ភាពជាអ្នកដឹកនាំពិភពលោករបស់អង្គការ Vital Voice និងជាអ្នកតំណាងអ្នកភូមិបឹងកក់ប្រាប់ក្រុមអ្នកកាសែតថាពួកខ្ញុំនៅទីនេះដែរក្នុងគោលបំណងពន្លឿនឲ្យតុលាការកំពូលឲ្យគាត់ពន្លឿននៃការបើកសវនាការឲ្យបានឆាប់រហ័សជាទីបំផុតសម្រាប់ករណីអ្នកស្រីយ៉ៅមផានិងផ្ដល់យុត្តិធម៌ជូនឲ្យគាត់មានសេរីភាពឡើងវិញឆាប់ៗថ្ងៃខាងមុខនេះក្រុមអ្នកតវ៉ាបានដង្ហែជាក្បួនចេញពីសហគមន៍បឹងកក់ក្នុងគោលដៅឆ្ពោះទៅកាន់តុលាការកំពូលក្បែរព្រះបរមរាជវាំងដើម្បីប្រារព្ធខួប1ឆ្នាំនៃការជាប់ពន្ធនាគាររបស់អ្នកស្រីយ៉ាងបុប្ផារីឯអាជ្ញាធរបានព្យាយាមរារាំងក្រុមបាតុករមិនឲ្យចេញពីសហគមន៍បឹងកក់ប៉ុន្តែអ្នកតវ៉ាមួយចំនួនបានព្យាយាមទម្លុះរនាំងក្រុមសមត្ថកិច្ចរបស់រដ្ឋាភិបាលនេះលោកអំសំអាតប្រធានការិយាល័យគ្រប់គ្រងបច្ចេកទេសស៊ើបអង្កេតរបស់អង្គការលីកាដូយើងមានការសោកស្ដាយណាស់ហើយអានេះក៏យើងកាត់ទុកថាវាជាការប្រើប្រាស់នៅអំពើហិង្សាមួយដែលធ្វើឲ្យមានរបួសស្នាមទៅដល់អ្នកភូមិផងដែរក្នុងពេលនេះសំណុំរឿងអ្នកស្រីយ៉ាងបុប្ផាបានធ្លាក់ដល់ដៃតុលាការកំពូលហើយប៉ុន្តែគេនៅមិនទាន់ដឹងថាតើស្ថាប័នចុងក្រោយនេះនឹងបើកសវនាការនៅពេលណានោះទេការផ្ដន្ទាទោសកម្មជនដីធ្លីគឺអ្នកស្រីយ៉ាងបុប្ផាទទួលរងនឹងការរិះគន់ជាច្រើនខណៈដែលអតីតអភិបាលក្រុងបាវិតលោកឈូកបណ្ឌិតដែលបានបាញ់កម្មការិនីរោងចក្រចំនួន3នាក់ឲ្យរងរបួសធ្ងន់កំពុងស្ថិតក្នុងសេរីភាពក្រោយពីការសម្រេចទោសដោយតុលាការកាលពីថ្ងៃអង្គារអង្គការលើកលែងទោសអន្តរជាតិបានទទូចឲ្យមានការដោះលែងអ្នកស្រីយ៉ាងបុប្ផាជាបន្ទាន់ដោយសារករណីរបស់អ្នកស្រីយ៉ាងបុប្ផាជាបរាជ័យនៃប្រព័ន្ធយុត្តិធម៌របស់ប្រទេសកម្ពុជារាយការណ៍ពីទីក្រុងភ្នំពេញខ្ញុំសំរីណា VOA